ស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យបុគ្គលិករបស់ក្រុមហ៊ុនហុយលេងជោគជ័យបានជួបផ្សព្វផ្សាយដល់បងប្អូនអាជីវករដែលលក់ដូរក្នុងផ្សារហុយលេងភ្នំស្រុកដើម្បីឲ្យបង្កើនការប្រុងប្រយ័ត្ននិងការពារជំងឺ COVID-19 ដោយរក្សាអនាម័យល្អពាក់ម៉ាស់លាងដៃជាមួយសាប៊ូឬអាល់កុលនិងអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនព្រមទាំងធ្វើការអនុវត្តក្នុងការបាញ់កម្ដៅសីតុណ្ហភាពភ្ញៀវដែលចេញចូលនៅក្នុងផ្សារនឹងចែកម៉ាស់ហ្វ្រីដល់អាជីវករដោយមិនគិតថ្លៃនិងភ្ញៀវដែលចេញចូលនៅក្នុងផ្សារហុយលេងភ្នំស្រុកដោយមិនគិតថ្លៃអង្គសូមជួយការពារពាក់ម៉ាស់ហើយនៅសម្អាតដៃបានច្រើនច្រើនបាទសូមជួយពាក់ម៉ាស់នៅបាញ់ដៃនឹងអាកុលសម្អាតរាល់ថ្ងៃផងបាទចាំសុខស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យបុគ្គលិករបស់ក្រុមហ៊ុនហុយលេងជោគជ័យបានជួបផ្សព្វផ្សាយដល់បងប្អូនអាជីវករដែលលក់ដូរក្នុងផ្សារហុយលេងភ្នំស្រុកដើម្បីឲ្យបង្កើនការប្រុងប្រយ័ត្ននិងការពារជំងឺ COVID-19 ដោយរក្សាអនាម័យល្អពាក់ម៉ាស់លាងដៃជាមួយសាប៊ូឬអាល់កុលសូមបងប្អូនទាំងអស់គ្នាសូមចូលរួមអនុវត្តវិធានការ3+3ការពារដែលស្របតាមអនុសាសន៍ដល់គពងគពោះរបស់សម្ដេចនាយកហ៊ុនសែននិងក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាសូមចូលរួមអនុវត្តវិធានការ3+3ការពារដែលស្របតាមអនុសាសន៍ដល់គពងគពោះរបស់សម្ដេចនាយកហ៊ុនសែននិងក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នា